ជំរកសត្វក្តាន់ចិត្តផុតពូជនៅសហគមន៍ព្រែកប្រសពខេត្តក្រចេះនឹងក្លាយជាគោលដៅទាក់ទាញទេសចរថ្មីគីអភិវឌ្ឍជនបទនិងកសិកម្មដើម្បីកសិករនិងអភិវឌ្ឍសេដ្ឋកិច្ចសង្គមដើម្បីចូលរួមចំណែកនៅក្នុងការអភិរក្សនិងអភិវឌ្ឍនៅក្នុងដែនជម្រកសត្វព្រៃព្រែកប្រសពនិងជួយលើកកម្ពស់ជីវភាពបងប្អូនប្រជាពលរដ្ឋនិងលើកស្ទួយវិស័យទេសចរនៅក្នុងសហគមន៍អាជ្ញាធរឃុំជ្រោយបន្ទាយស្រុកព្រែកប្រសពខេត្តក្រចេះក្រុងនឹងពង្រីកសេវាកម្មទេសចរផ្សេងមួយចំនួនថែមទៀតនៅក្នុងសហគមន៍អាយុដំសេងភីណាអភិបាលរងស្រុកព្រែកប្រសពបញ្ជាក់ដល់ស្ថាប័នជំនាញអាជ្ញាធរពាក់ព័ន្ធសហគមន៍មូលដ្ឋាននៅក្នុងការសាងសង់ប៉មសម្រាប់ភ្ញៀវទេសចរអាចឈរមើលសត្វក្តាន់ឬសត្វស្លាបនិងសេវាកម្មដាំកូនឈើសេវាបោះតង់សេវាកសិទេសចរជិះកង់និងដែនជម្រកសត្វព្រៃព្រែកប្រសពឯកឧត្តមអភិបាលរងស្រុកបានបន្ថែមថាកន្លងទៅអាជ្ញាធរស្រុកនិងមន្ទីរពាក់ព័ន្ធរួមនឹងអាជ្ញាធរឃុំនៅក្នុងសហគមន៍បានរៀបចំឲ្យមានសេវាទេសចរធម្មជាតិនៅកោះព្រហ្មចារីដែលមានភ្ញៀវទេសចរជាតិនិងអន្តរជាតិចូលចិត្តទៅជិះទូកទៅកម្សាន្តនិងងូតទឹកក្រោមដើមឈើធំៗដែលមានលក្ខណៈធម្មជាតិអង្គុយមើលថ្ងៃលិចឬបោះតង់តាមកោះតូចៗដែលមានទីតាំងនៅកណ្ដាលទន្លេមេគង្គដែលស្ថិតនៅឃុំជ្រោយបន្ទាយស្រុកព្រែកប្រសពខេត្តក្រចេះនៅឆ្នាំនេះផ្ទាល់សហគមន៍ក៏កំពុងរៀបចំពង្រីកសេវាកម្មផ្សេងៗជាច្រើនដែលគម្រោងទាំងនេះស្ថិតនៅដែនជម្រកសត្វក្តាន់ព្រែកប្រសពដើម្បីធ្វើការតាក់ទាញភ្ញៀវទេសចរទៅមើលសត្វក្តាន់ដែលជាប្រភេទសត្វកម្រចិត្តផុតពូជបច្ចុប្បន្ននេះសត្វក្តាន់មានប្រមាណជាង90ក្បាលដែលកំពុងអភិរក្សនិងសត្វស្លាបដទៃទៀតផងដែរក្រៅពីនេះក៏មានការរៀបចំឲ្យមានការបោះតង់និងសេវាម្ហូបអាហារជាដើមសហគមន៍ក៏បានរៀបចំសេវាម៉ូតូឌុបជិះកង់និងការដាំកូនឈើឡើងវិញនៅតំបន់ព្រៃរិចវិលដែលស្ថិតនៅដែនជម្រកសត្វព្រៃព្រែកប្រសពដែលអាចជួយលើកកម្ពស់ជីវភាពបងប្អូនប្រជាពលរដ្ឋនៅក្នុងសហគមន៍និងលើកស្ទួយវិស័យទេសចរនៅក្នុងសហគមន៍ឃុំជ្រោយបន្ទាយផងដែរ